ចាំទីពេលគន់លងស្នេហ៍បងនិងស្រីគឺជាពេលដ៏មានន័យព្រោះវាយើងសាងរួមគ្នាសំដីដ៏ស្រទន់ចេញពីមាត់ពងនេះថាបងជាមនុស្សសំខាន់របស់អូនវាលីបានមកស្រាយជុំនំបេងដូងរោលនឹងស្មៃអូននឹងបងអាចឆ្លងជំងឺបែកមែនទេមាត់អូនហៅថាស្អាយតែខ្សែភ្នែកមានមេមិនមែនបងទេជាមនុស្សសំខាន់មាត់អូនហៅថាស្នេហ៍តែចិត្តមិនចង់ក្បែរធុញទ្រាន់ណាស់មែនទេគួរប្រាប់ការពិតបងព្រមធ្វើគ្រប់យ៉ាងបើសិនជាអូនពេញចិត្តព្រោះវាមិនជាមនុស្សបងស្នេហ៍ខ្លាចគេដឹងមែនទេបារម្ភណាស់ត្រូវទេប្រាប់គេទៅមីមេបងត្រឹមជាមិត្តទោះធ្វើឲ្យបងជឿអូនល្អសម្រាប់បងជានិចស្នេហ៍វាមិនមិនខ្លាចស្ដាយក្រោយអូនដឹងទេចង់អោយបងអស់ស្នេហ៍ប្រហែលគ្មានផ្លូវសូមអូនខ្វែងភ្នែកបងទៅដើម្បីបងភ្លេចមាសមួយបើភ្នែកបងនៅភ្លឺនៅមើលគូនឹងនួននោះស្នេហ៍ចំពោះអូនគ្មានថ្ងៃសូនឡើយអូនថាស្នេហ៍តែចិត្តមិនចង់ក្បែរធុញទ្រាន់ណាស់មែនទេគួរប្រាប់ការពិតបងព្រមធ្វើគ្រប់យ៉ាងបើសិនជាអូនពេញចិត្តព្រោះវាមិនជាមនុស្សបងស្នេហ៍ខ្លាចគេដឹងមែនទេបារម្ភណាស់ត្រូវទេប្រាប់គេទៅមីមេបងត្រឹមជាមិត្តទោះធ្វើឲ្យបងឈឺអូនល្អសម្រាប់បងជានិចស្នេហ៍វាមិនមិនខ្លាចស្ដាយក្រោយអូនដឹងទេមាត់អូនហៅថាស្នេហ៍ចិត្តមិនចង់ក្បែរធន់ទ្រាំណាមែនទេគួរប្រាប់ការពិតបងព្រមធ្វើគ្រប់យ៉ាងបើសិនជាអូនពេញចិត្តព្រោះវាមិនជាមនុស្សបងស្នេហ៍ខ្លាចគេដឹងមែនទេបារម្ភណាស់ត្រូវទេប្រាប់គេទៅមីមេបងត្រឹមជាមិត្តទោះធ្វើឲ្យបងឈឺអូនល្អសម្រាប់បងជានិចស្នេហ៍វាមិនមិនខ្លាចស្ដាយក្រោយអូនដឹងទេអូគុណស្នេហ៍គុណលងដែលផ្ដល់ទូជាក៏ពេញចិត្តព្រោះវាមិនជាមនុស្សបងស្នេហ៍អូនដឹងទេ